ាក់នេះយក EP 10យកមកសាកតែខ្ចីកដង EP 9មកបាទព្រោះព្រោះកំពុងដែក8លីនេះព្រោះតាន់បានបាទខ្ចីបោះ EP 9មកដាក់មកមើលខាងនេះមកជួយមកចិត្តតិចបាទរបៀបប្រើអត់យ៉ាទេបាទនេះតាំងកំពុងគេឲ្យឡើងលើបាទហើយនេះធ្វើកន្លែងចុចមួយទៀតបាទដល់ពេលយើងប្រើចុចអានេះផងហើបចូលគេផងបាទតែជា3វិនាទីបាទហើយមកដើមនេះខ្ញុំសាក់គ្រាប់8លីបាទនេះក្ដែក8លីបានដាក់ចូលបាទហើយខ្ញុំសាក់បាញ់កំប៉ុងពីចម្ងាយប្រហែលជា10ម៉ែត្របាទបាទជាមួយខ្ញុំសាក់បាញ់តាមមើលកន្លងឡោសាក់មកគ្រាបទៀតបាទបាទបញ្ចូលគេបាទមានសោកន្លងឡោដាក់គេច្រើនបន្តិចឆប់មកនេះគ្រាប់8លីបាទបាញ់ខាទៀតអូ1បាទអូនិយាយកន្លងគួសមបាទឡោបចូលគេដាក់ទៀតបាទចងាយប្រហែលជា10ម៉ែត្របាទមកគ្រាប់1មកគ្រាប់1បាទអូចំមួយហើយបាទមិញចំអូហូមកគ្រាប់1បាទឥឡូវសាក់មកគ្រាប់ទៀតលឿនបន្តិចបាទមិញមកគ្រាប់1មកគ្រាប់1ដាក់គ្រាប់ចូលហើយអូហូកម្លាំងបាទជួយខ្ញុំព្រិចឲ្យមើលសិនចប់បាទមកគ្រាបមកគ្រាបមិញបែកធ្លុះខាងនេះខាងនោះបាទឥឡូវដាក់មកគ្រាបទៀតមើលសាក់មកគ្រាបទៀតនោះសាក់អាដបស្រាវាតិនបែកមកចងាយបាទនេះខ្ញុំព្រិចមើលឲ្យចិត្តបាទអូផ្លប់ទៀតហើយបាទគឺត្រង់មែនទែនត្រង់ហើយកន្លាំងទៀតបាទចម្ងាយឆ្ងាយដែរប្រហែលជា10ម៉ែត្របាទឥឡូវសាក់មកគ្រាបទៀតតោះសាក់កំប៉ុងឃីវឃីវម្ដងបាទឥឡូវសាក់មកគ្រាបទៀតរឿងត្រង់គឺត្រង់បាទអូហូមកគ្រាបទៀតហើយបាក់នេះមានតែប៉ុណ្ណេះឯងបាទនិយាយពីកម្លាំងរបស់វាកម្លាំងគួសសមដែរបាទកុំភ្លេចចុចជីវឲ្យខ្ញុំផងចុចឡាយឲ្យផងបាទសូមអរគុណ